Good morning, everybody. Welcome back to my English lesson. Today's lesson is specially made for grade 11 students. My name is Kai Samnang, a teacher of English at Kampong Thom High School. Today's lesson is focused on Chapter 5, Get Lost, Unit 1, Don't Get Lost in the Forest. So the first things you are going to study in this unit is vocabulary. And the first word, danger. So បន្ទាប់ដែលយើងបន្ទាប់កំហុសដែលយើងឃើញនៅខាងក្រោមពាក្យហ្នឹងគឺជាសញ្ញាសង្កត់សំឡេងអញ្ចឹងពាក្យនេះយើងអាន danger ជា noun មានន័យថាគ្រោះថ្នាក់ទៅជា adjective មានន័យយើងអានថា dangerous មានន័យថាដែលមានគ្រោះថ្នាក់ For example firefighters face danger every day ពាក្យ face danger ដែលឃើញ highlight នៅកន្លែងនេះមានន័យថាប្រឈមនឹងគ្រោះថ្នាក់ពាក្យ face ប្រឈមដែលជានាមដែលយើងបកថាមុខប៉ុន្តែកន្លែងហ្នឹងគឺជាកិរិយាសព្ទអញ្ចឹងមានន័យថា firefighters អ្នកផលិតអគ្គិភ័យគឺប្រឈមនឹងគ្រោះថ្នាក់រាល់ថ្ងៃ The second word is distance distance ជា noun មានន័យថាចម្ងាយអញ្ចឹងយើងអាន distance distance For example what is the distance from Kampong Thom to Phnom Penh មានន័យថាតើពីកំពង់ធំទៅភ្នំពេញហ្នឹងមានចម្ងាយប្រមាណឬក៏យើងបកតាមប្រយោគនោះមានន័យថាតើអ្វីជាចម្ងាយពីកំពង់ធំទៅភ្នំពេញប៉ុន្តែ what is the distance ហ្នឹងមានន័យថាយើងប្រើប្រាស់សម្រាប់សួររកចម្ងាយតើចម្ងាយពីកំពង់ធំទៅភ្នំពេញហ្នឹងគឺប្រមាណ What is the distance from Kampong Thom to Phnom Penh And the next word is familiar So the stress is on the second syllable អញ្ចឹងនៅពេលដែលយើងអានពាក្យហ្នឹងគឺយើងសង្កត់រំលែកនៅក្នុងព្យាង្គនៅលើព្យាង្គទី2យើងអាន familiar familiar ជា adjective មានន័យថាដែលធ្លាប់ស្គាល់ Okay For example her face looks familiar to me មានន័យថាមុខនាងមើលទៅដូចជាធ្លាប់ស្គាល់ដូចខ្ញុំធ្លាប់ស្គាល់ look familiar to me មើលទៅដូចខ្ញុំធ្លាប់ស្គាល់ Okay And the next one is route ជា noun មានន័យថាផ្លូវ For example we didn't know which route to take We didn't know what route to take not which មានន័យថាយើងអត់ដឹងថាតើគួរទៅផ្លូវណាទេ route to take នេះមានន័យថាយកផ្លូវណាជ្រើសរើសយកផ្លូវណា And the next word is lost it is an adjective វាចេញមកពីកិរិយាសព្ទ lose ដែលយើងបកថាបាត់ប៉ុន្តែនៅកន្លែងនេះយើងបកថាវង្វេង Okay For example we got lost in the forest ចឹងពាក្យ got lost got ហ្នឹងវាជា past របស់ពាក្យ get ដែលយើងតែងតែប្រើជាមួយនឹងពាក្យ lost ហ្នឹង get lost ដល់ពេលវាជា past យើងប្រើពាក្យ got lost មានន័យថាយើងបានវង្វេងនៅក្នុងព្រៃ forest វង្វេង And the last word is it is a phrasal verb to pick somebody up SB ដែលជាអក្សរកាត់នៅក្នុងហ្នឹងវាមកពីពាក្យ somebody បកថានរណាម្នាក់ pick somebody up Okay យើង stress លើពាក្យ up ហើយវាជា verb ដែលមានន័យថាទៅយកនរណាម្នាក់ណាយើងយកម៉ូតូយកឡានទៅយកគេហ្នឹងហើយវាស្មើនឹងពាក្យ to collect Okay For example I'll pick you up at 5 មានន័យថាខ្ញុំនឹងទៅយកអ្នកនៅម៉ោង5ឬក៏យើងអាចនិយាយថា I'll collect you at 5មានន័យថាវាមានអត្ថន័យដូចគ្នាគឺខ្ញុំនឹងទៅយកអ្នកព្រោះពាក្យ collect ដែលយើងដឹងពាក្យហ្នឹងជាធម្មតាយើងបកថាប្រមូលប៉ុន្តែនៅពេលដែលយើងជិះឡានជិះម៉ូតូទៅយកនរណាម្នាក់មិត្តភក្តិរបស់យើងហ្នឹងយើងប្រើពាក្យ collect ឬក៏ to pick somebody up Okay so that's all for vocabulary So the next section is questions So we are going to read the questions first before we continue to the conversation So the question here are designed to check your comprehension or understanding of the conversation between Dari and her mom ចឹងសំណួរ4ដែលយើងឃើញនៅក្នុងហ្នឹងគឺជាសំណួរដែលប្រើប្រាស់សម្រាប់ត្រួតពិនិត្យការយល់របស់ទាំងអស់គ្នាមុននឹងយើងទៅអាន conversation រវាង Dari ហើយនិងម្ដាយរបស់នាងគឺ Tira Okay so the first question is how much time will Dari have to get ready before catching the bus មានន័យថាតើ Dari ហ្នឹងមានរយៈពេលប៉ុន្មានដើម្បីត្រៀមខ្លួនរួចរាល់មុនពេលឡើងក្រុង catching the bus មិនមែនបកថាចាប់ឡានក្រុងទេ
Number 2 what is Tira concerned that Dari may do ចឹង Tira ហ្នឹងគឺជាម្ដាយរបស់ Dari ហើយគេសួរថាតើ Tira Tira ហ្នឹងគាត់បារម្ភថា Dari នឹងធ្វើអ្វី and number 3 why is it dangerous to walk alone in the forest សួរថាហេតុអីបានជាវាមានគ្រោះថ្នាក់នៅក្នុងការដើរតែឯងនៅក្នុងព្រៃ I think you may have the answer for this question but for the right answer you have to listen to the conversation ខ្ញុំគិតថាទាំងអស់គ្នាដល់ពេលអានសំណួរទី3ហ្នឹងហើយប្រហែលជាដឹងថាចម្លើយមានអីខ្លះប៉ុន្តែចម្លើយដែលត្រឹមត្រូវហ្នឹងគឺយើងដកស្រង់ចេញពី conversation and number 4 even if Dari has a map it may not be useful why ចឹងគេនិយាយថាសូម្បីតែ Dari ហ្នឹងគាត់មានផែនទីក៏ដោយវាប្រហែលជាគ្មានប្រយោជន៍ទេហេតុអីបានជាមានផែនទីហើយដើរទៅក្នុងព្រៃវាអត់មានប្រយោជន៍អូខេដោយសារតែនៅក្នុង conversation ហ្នឹងគឺនិយាយអំពី her trip to មណ្ឌលគិរីគឺនិយាយអំពីការធ្វើដំណើររបស់ Dari ទៅកាន់មណ្ឌលគិរី now okay so now we continue to the conversation between Dari and her mom Tira so I'm going to read it and what you can see the notes on the right corner that is the meanings of words okay យើងបន្តទៅទៀតយើងចាប់ផ្ដើមចូលដល់ conversation ហើយខ្ញុំនឹងចាប់ផ្ដើមអាន conversation ហ្នឹងហើយចំណាំនៅខាងស្ដាំដៃខាងលើហ្នឹងគឺជាអត្ថន័យនៃពាក្យមួយចំនួនដែល highlight ពណ៌ក្រហមនៅក្នុង conversation ទាំងមូលហ្នឹង Okay now let's start Dari has always wanted to go to Girirum but didn't have the chance till her English teacher arranged a trip for her class at school Before she went her mother gave her some advice What time's the best picking you up tomorrow, Dari? 6 o'clock, Mom. Well, if you don't get up earlier than you usually do, you may miss it, dear. I know, Mom. Could you wake me up at 5 o'clock? Of course. Now listen, dear. When you're at Girirum, don't go off on your own. If you do, you may find yourself in danger. What kind of danger, Mom? Girirum's covered with forest. Even people who familiar with that area can easily get lost there, and without going any great distance either. Well, aren't there any maps? I have my doubts. The forest routes are always changing, so would a map be useful? I see. Well, don't worry, Mom. I won't go into the forest, even with my friends, unless our teacher allows us to. Well, just be careful, dear, and have a nice time. Thanks, Mom. Good night. Good night, dear. Okay, so that's all for the conversation. So if you have problem reading the conversation, it's better to get back to the first slides of this conversation and then listen again. Okay? អញ្ចឹងបើសិនបើទាំងអស់គ្នាមានបញ្ហាទាក់ទងនឹងការអានទាំងអស់គ្នាអាចត្រឡប់ទៅ slide បន្តទៀតខាងក្រោយវិញហើយយើងអាច replay កន្លែង down របស់ conversation ហើយយើងអាចស្ដាប់ practice ម្ដងទៀតបាទ Okay, so we have finished the conversation. Now we continue to the questions and answers. So the question. So here are the 4 questions. So number 1, how much time will Dari have to get ready before catching up the bus? So the answer is she has 1 hour to get ready before catching the bus. Okay? គឺគាត់មានរយៈពេល 1 ម៉ោងដើម្បីត្រៀមខ្លួនមុនឡើង ឡានក្រុង and number 2 what is Tira concerned that Dari may do so the answer is she is concerned that Dari may go off on her own and find herself in danger ចឹងអ្វីដែលម្ដាយរបស់ Dari គាត់បារម្ភហ្នឹងគឺបារម្ភថា Dari គាត់នឹងដើរចេញទៅក្រៅតែឯង on her own ហើយនឹងជួបគ្រោះថ្នាក់
And number 3, why it is dangerous to walk alone in the forest. Because people can easily get lost. ដោយសារតែគឺយើងអាចនឹងវង្វេងដោយស្រួលមានថាអត់ងាយនឹងវង្វេងណាអូខេនៅពេលដែលយើងចូលទៅក្នុងព្រៃអញ្ចឹងបានវាគ្រោះថ្នាក់ And number 4, even if Dari has a map it may not be useful. Why? អញ្ចឹងគេសួរថាចូលទៅក្នុងព្រៃហ្នឹងទោះបីជា Dari គាត់មានផែនទីក៏ដោយវានឹងផែនទីហ្នឹងនឹងមិនមានផលប្រយោជន៍អីទេហេតុអីបានគេនិយាយអញ្ចឹង So because the forest routes are always changing ដោយសារតែយើងដឹងថាផ្លូវនៅក្នុងព្រៃហ្នឹងគឺវាតែងតែផ្លាស់ប្ដូររហូតអញ្ចឹងបើមនុស្សអាសាដើរតាមផ្លូវណាគឺវាចាប់ដើមបង្កើតជា track ជាផ្លូវដែលអាចយើងដឹងប៉ុន្តែនៅពេលដែលយើងអត់មានមនុស្សដើរទៅផ្លូវហ្នឹងនឹងបាត់អញ្ចឹងនឹងធ្វើឲ្យយើងវង្វេង Okay so that's all for the questions and answer we continue to grammar so our grammar today is focused on using may and might អញ្ចឹងgrammar ថ្ងៃហ្នឹងគឺផ្ដោតទៅលើសំខាន់ទៅលើការប្រើប្រាស់ពាក្យ may និងពាក្យ might ហើយគ្នាយើងខ្លះក៏ធ្លាប់បានរៀនទាក់ទងនឹងការប្រើប្រាស់ពាក្យហ្នឹងដែរ Okay now look at the example so there are 3 sentences consisting the word may and might the first one is she may be in her bedroom they might go to Phnom Penh tomorrow and the last one is it might rain this evening okay ចំណុចដំបូងដែលយើងត្រូវផ្ដោតសំខាន់តាក់ទងនឹងពាក្យ may និងពាក្យ might គឺទៅលើទម្រង់របស់វាអញ្ចឹងយើងចាប់ដើមយកប្រយោគទាំង3ហ្នឹងទៅដាក់វានៅក្នុង table មួយនៅក្នុងតារាងមួយដើម្បីបែងចែកធាតុផ្សំនៅពេលដែលយើងយកពាក្យ may ឬក៏ពាក្យ might ទៅប្រើប្រាស់នៅក្នុងប្រយោគអញ្ចឹងចំណុចដំបូងដែលយើងសិក្សាគឺតាក់ទងទៅនឹងទម្រង់ positive ទម្រង់ស្របអញ្ចឹងយើងឃើញនៅក្នុងហ្នឹងហើយអ្វីដែលយើងត្រូវដឹងគឺពាក្យ may និងពាក្យ might គឺជា modal verb ហើយទាំងអស់គ្នាត្រូវដឹងថាតើនៅពេលដែលយើងប្រើហ្នឹងទីតាំងរបស់វាគឺដាក់នៅកន្លែងណានៅក្នុងប្រយោគស្របហើយតើថ្នាក់ពាក្យអីដែលឈរនៅខាងក្រោយវា Okay ឥឡូវយើងចាប់ដើមមើលទៅលើទម្រង់របស់វាអញ្ចឹងនៅក្នុងនោះយើងឃើញដឹងហើយថានៅក្នុងប្រយោគទាំង3ហ្នឹងគឺយើងមាន subject ខុសគ្នាគឺមាន she មាន they ហើយនិងពាក្យ it អញ្ចឹងអាហ្នឹងគឺជា subject បន្ទាប់មកទៀតនៅក្នុងកឡោនទី2ហ្នឹងគឺយើងមានពាក្យ may ហើយនិងពាក្យ might Okayអញ្ចឹងគឺយើងដាក់វាបន្ទាប់ពី subject តែម្ដងនៅក្នុងប្រយោគស្របហើយបន្ទាប់ពីពាក្យ may និងពាក្យ might យើងឃើញពាក្យ be ពាក្យ go ពាក្យ rain ហ្នឹងអញ្ចឹងយើងអាចកលេចមើលទៅលើចំណុចទី1ឬក៏ប្រយោគទី1 she ហើយនិង it ប្រយោគទី3ទាំងពីរហ្នឹងគឺជា third person singular ក៏ប៉ុន្តែវាអត់មានផ្លាស់ប្ដូរទម្រង់របស់ពាក្យ may ឬក៏ពាក្យ might ឬក៏ពាក្យដែលនៅឈរខាងក្រោយពាក្យ may និងពាក្យ might ទេអញ្ចឹងអ្វីដែលទាំងអស់គ្នាត្រូវចាំថាពាក្យ may និងពាក្យ might គឺជា modal auxiliary verb អញ្ចឹងវាជាជំនួយគេហស័ព្ទពិសេសអញ្ចឹងវាអត់ខុសពីជំនួយគេហស័ព្ទពិសេសផ្សេងទៀតទេ modal verb ផ្សេងទៀតទេគឺនៅខាងក្រោយវាដាច់ខាតត្រូវតែជា base form verb ឬក៏ infinitive without to គឺជាទម្រង់គេហស័ព្ទដើមដែលអត់មានបន្ថែមអីទាំងអស់អូខេដែលនៅក្នុងនេះខ្ញុំឲ្យឈ្មោះវាថាជា verb 1គេហស័ព្ទដើមដែលវាស្មើនឹង base form verb អូខេបន្ទាប់ពី verb 1ហ្នឹង base form verb ហ្នឹងយើងអាចមាន object គឺវាអាស្រ័យទៅលើគេហស័ព្ទខ្លះត្រូវការ object ត្រូវការកម្មបត្តិហើយគេហស័ព្ទខ្លះគឺអត់ត្រូវការកម្មបត្តិទេយើងធ្លាប់សិក្សាពីមុនហើយអញ្ចឹងបានខ្ញុំដាក់ object ហ្នឹងនៅក្នុង bracket អូខេអញ្ចឹងយើងបានបញ្ចប់ទម្រង់របស់ positive ហើយអូខេហើយយើងទៅបន្តទៅទៀតយើងមានឧទាហរណ៍មួយ she may leave for Siem Reap at 6 o'clock អូខេមានន័យថាគាត់ប្រហែលជាចាកចេញទៅសៀមរាបនៅម៉ោង6អញ្ចឹងពាក្យ may និងពាក្យ might ហ្នឹងគឺយើងនឹងបញ្ជាក់បន្ថែមទៀតតកតងទៅនឹងអត្ថន័យរបស់វាជាភាសាខ្មែរប៉ុន្តែដូចយើងបានដឹងហើយថាពាក្យ may និងពាក្យ might គឺយើងបកវាដូចគ្នាហើយការប្រើប្រាស់របស់វាគឺដូចគ្នាតែម្ដងអូខេនៅចុះបើសិនបើយើងចង់បដូរប្រយោគនេះទៅជាប្រយោគបដិសេធវិញតើយើងធ្វើម៉េចតើយើងត្រូវការជំនួយគេហស័ព្ទ is am are ឬក៏ do does មកជួយវាអត់អូខេអញ្ចឹងនៅពេលដែលយើងចង់បង្កើតវាទៅជាប្រយោគបដិសេធគឺយើងអត់ត្រូវការជំនួយគេហស័ព្ទផ្សេងមកទៀតទេព្រោះពាក្យ may និងពាក្យ might ហ្នឹងគឺជា modal verb អញ្ចឹងយើងគ្រាន់តែបន្ថែមពាក្យ not នៅខាងក្រោយពាក្យ may ហ្នឹងវាคล้ายទៅជាប្រយោគបដិសេធអញ្ចឹងនៅកន្លែងហ្នឹងគឺជា she may not leave for Siem Reap at 6 am ឬក៏យើងអាចនិយាយថា she might not leave for Siem Reap at 6 am អញ្ចឹងអត្ថន័យរបស់វាដូចគ្នាទាំងប្រយោគស្របហើយនិងប្រយោគបដិសេធយើងអាចប្រើប្រាស់ពាក្យ may not ក៏បានពាក្យ might not ក៏បានដែរអត្ថន័យវាដូចគ្នាយើងអាចសួរថាចុះទម្រង់កាត់មកពាក្យ may not គឺអីអញ្ចឹង may not គេអាចកាត់ទៅជាពាក្យ mayn't ប៉ុន្តែពាក្យហ្នឹងគឺជា old fashioned មានន័យថា
chia tầm rung cha bị đá mày để thả lấy cái cầm rô nằng pra pra bị may nè cứ tầm rung cái pra bị may nọ tại mà đó may nọในក្នុងការនិយាយឬក៏ការសរសេរគេកំរប្រើប្រាស់ទម្រង់កាត់ M A Y and apostrophe T ដែលយើងអានថា mayn't នឹងណាអូខេវាជា old fashioned ប៉ុន្តែយើងអាចនឹងឃើញពាក្យ might not ឬក៏ mightn't ដែលគេប្រើប្រាស់ជាទម្រង់កាត់អូខេចុះសម្រាប់ឯទម្រង់បដិសេធអញ្ចឹងទម្រង់បដិសេធសម្រាប់ modal verb ទាំងអស់គឺអត់ពិបាកទេដោយសារវាជា modal verb អញ្ចឹងវាអត់ត្រូវការជាមួយនឹងជំនួយគេស័ព្ទអីផ្សេងទៀតទេដូចយើងឃើញនៅក្នុងឧទាហរណ៍ហ្នឹងអញ្ចឹងគឺយើងគ្រាន់តែបដូរទីតាំងរបស់ពាក្យយើងលើក might ទៅដាក់មុខប្រយោគហើយវាคล้ายជា might she leave for Siem Reap at 6 AM អាហ្នឹងជាទម្រង់សំណួររបស់វាពាក្យ may ក៏ដូចគ្នាដែរប៉ុន្តែយើងនឹងបញ្ជាក់បន្ថែមទៀតតាក់ទងនឹងការប្រើប្រាស់ may ឬក៏ពាក្យ might នៅក្នុងសំណួរហ្នឹងបើសិនបើយើងយកវាមកប្រើប្រាស់នៅក្នុងលក្ខខណ្ឌមួយចំនួនគឺយើងអត់ឃើញគេប្រើប្រាស់ពាក្យ may ពាក្យ might នៅក្នុងដូចដែលយើងឃើញនៅក្នុងហ្នឹងទេយើងនឹងបញ្ជាក់បន្ថែមតាក់ទងនឹងទម្រង់សំណួររបស់ពាក្យ may ហើយនិងពាក្យ might នៅក្នុងសំណួរអូខេយើងនឹងបញ្ជាក់បន្ថែមទៀតនៅពេលដែលយើងសិក្សាអំពីការប្រើប្រាស់របស់វាអូខេចំណែកឯសំណួរបែបជា WA question គឺយើង when may ឬក៏ when might she leave for Siem Reap មានន័យថាតើនាងនឹងចាកចេញតើនាងប្រហែលជាចាកចេញទៅ Siem Reap នៅម៉ោងប្រហែលអូខេតាក់ទងនឹងអត្ថន័យរបស់ពាក្យ may និងពាក្យ might គឺជាភាសាខ្មែរយើងបកថាប្រហែលជាអូខេប្រហែលជាដល់ពេលទម្រង់បដិសេធរបស់វាមានន័យថាប្រហែលជាមិនអូខេដោយយើងឃើញយើងនិយាយថា she may not leave for Siem Reap tomorrow at 6 AM មានន័យថានាងប្រហែលជាមិនចាកចេញទៅ Siem Reap នៅម៉ោង6ទេ6ព្រឹកទេអូខេOkay, now we continue to the use of may and might. So, ចំណុចទី1គេនិយាយថា we use may or might to talk about something that is possible to happen in the present or future. អញ្ចឹងយើងប្រើប្រាស់ពាក្យ may ពាក្យ might នេះដើម្បីនិយាយអំពីអ្វីមួយដែលអាចនឹងកើតឡើងនៅពេលបច្ចុប្បន្នឬក៏អនាគតដែលអាចណាពាក្យថាដែលអាចគឺអត់ច្បាស់ទេតើណាដោយសារយើងដឹងថាយើងបកថាប្រហែលជាអញ្ចឹងនៅពេលដែលយើងចង់និយាយអំពីអ្វីដែលយើងអត់ច្បាស់ទេយើងអាចប្រើប្រាស់ពាក្យ may ឬក៏ពាក្យ might មកនិយាយអាចនិយាយពីបច្ចុប្បន្នក៏បានឬក៏អនាគតក៏បានដែរអញ្ចឹងឧទាហរណ៍ថាមាននរណាម្នាក់គេសួរថា where is John តើ John នៅណាអញ្ចឹងបើសិនបើយើងអត់ច្បាស់ទេយើងអាចនិយាយថា he may be in his bedroom គាត់ប្រហែលជានៅក្នុង bedroom របស់គាត់នៅក្នុងបន្ទប់គេងរបស់គាត់អញ្ចឹងយើងអត់ច្បាស់ហើយអូខេហើយយើងអាចប្រើប្រាស់ពាក្យផ្សេងទៀតដែលអាចជំនួសឲ្យពាក្យ may បានគឺយើងប្រើប្រាស់វាជាមួយនឹងពាក្យ maybe ហ្នឹងប្រហែល so you can say like maybe he is in his bedroom អញ្ចឹងនៅពេលដែលយើងប្រើ maybe ហើយយើងអត់ប្រើប្រាស់ may នៅក្នុងប្រយោគនឹងទៀតទេយើងទៅ say វាជាទម្រង់ present simple តែ maybe he is in his bedroom អូខេគឺប្រហែលជាគាត់នៅក្នុងបន្ទប់គេងរបស់គាត់ឬក៏យើងប្រើប្រាស់ជាមួយនឹងពាក្យ perhaps he is in his bedroom អូខេប្រហែលជាគាត់នៅក្នុងគឺអត្ថន័យរបស់ពាក្យ perhaps និងពាក្យ maybe គឺដូចគ្នាហើយយើងប្រើប្រាស់វាពីមុខប្រយោគហ្នឹងដែលយើងចង់នៅពេលដែលយើងចង់និយាយពីប្រយោគមួយណាដែលយើងអត់ច្បាស់ទេយើងអាចប្រើប្រាស់វាជាមួយនឹងពាក្យ maybe ឬក៏ perhaps នៅពេលដែលយើងចាប់ផ្ដើមនិយាយប្រយោគហ្នឹងអូខេឬក៏យើងអាចនិយាយអំពីយើងអាចប្រើប្រាស់ជាទម្រង់ជា continuous ក៏បាននៅក្នុងទម្រង់មិញយើងអាចបានសិក្សាពីការប្រើប្រាស់ continuous ហើយនៅពេលដែលយើងប្រើប្រាស់ជាមួយនឹងពាក្យ may និងពាក្យ mightចឹងនៅពេលដែល A គាត់សួរថា where is John យើងអាចឆ្លើយថា he may be playing games in his bedroom គាត់ប្រហែលជាកំពុងលេងហ្គេមនៅក្នុងបន្ទប់របស់គាត់យើងអាចបញ្ជាក់ពីសកម្មភាពនៅក្នុងហ្នឹងថាគាត់ប្រហែលជាកំពុងអញ្ចឹងអ្វីដែលយើងឃើញនៅក្នុងហ្នឹងគឺវាមានទម្រង់ subject ផ្លាស់ពាក្យ may និងពាក្យ might ផ្លាស់ be ហើយផ្លាស់ verb ing ដល់ពេលយើងបកថាគាត់ប្រហែលជាកំពុងហើយអូខេគឺនិយាយអំពីសកម្មភាពដែលកំពុងកើតឡើងប៉ុន្តែបញ្ជាក់ថាយើងអត់ច្បាស់ទេអូខេហើយយើងអាចប្រើប្រាស់ជាមួយនឹងពាក្យ maybe ឬក៏ពាក្យ perhaps ក៏បានដែរយើងអាចនិយាយថា maybe he's playing games in his bedroom ឬក៏ perhaps he's playing game in his bedroom អូខេចំណុចមួយទៀតយើងនិយាយថា she may or she might go to ភ្នំពេញ tomorrow នាងប្រហែលជាទៅភ្នំពេញនៅថ្ងៃស្អែកអញ្ចឹងអាខាងលើគឺយើងនិយាយអំពីបច្ចុប្បន្នអ្វីដែលយើងអត់ច្បាស់សម្រាប់ពេលបច្ចុប្បន្នអ្វីដែលអាចកើតឡើងនាពេលបច្ចុប្បន្នហើយខាងក្រោមហ្នឹងគឺយើងប្រើប្រាស់សម្រាប់និយាយអំពីអ្វីដែលអាចកើតឡើងក្នុងអនាគតដោយសារតែយើងឃើញជាមួយនឹងពាក្យ tomorrow ជំនួសឲ្យការប្រើប្រាស់ពាក្យ may ពាក្យ might និយាយអំពីអ្វីដែលមិនច្បាស់ទាំងអស់គ្នាអាចនិយាយថា maybe she will go to Phnom Penh tomorrow ឬក៏ perhaps she will go to Phnom Penh tomorrow
okay បើសិនបើយើងប្រើប្រាស់វាជាមួយនឹងពាក្យ maybe ឬក៏ perhaps បន្តទៀត they may or might not come to the party next week ន័យថាពួកគេប្រហែលជានឹងមិនមកចូលរួមពិធីជប់លៀងនៅសប្តាហ៍ក្រោយទេអូខេហើយចំណុចទី2របស់ May និង Might ដែលយើងនិយាយអំពីទម្រង់សំណួរមិញគឺទម្រង់សំណួរភាគច្រើនយើងកម្រឃើញគេប្រើប្រាស់សម្រាប់សួរអំពីអ្វីដែលអាចកើតឡើងអ្វីដែលអាចនឹងកើតឡើងសម្រាប់ពេលបច្ចុប្បន្នឬអនាគតដែរជាធម្មតាទាំងអស់គ្នាតែងតែឃើញគេប្រើប្រាស់ទម្រង់សំណួរដែលចាប់ផ្ដើមជាមួយនឹងពាក្យ may I ហ្នឹងសម្រាប់ ask permission គឺដើម្បីសុំការអនុញ្ញាតអីមួយអញ្ចឹងឧទាហរណ៍ may I ask sorry កន្លែងនេះគឺ may I go to the bathroom not may I ask អត់មានពាក្យ ask ទេជាកំហុសបច្ចេកទេសអ្នករៀបចំគឺខ្ញុំហ្នឹងហើយអ្នករៀបចំហ្នឹងអូខេអញ្ចឹងកន្លែងហ្នឹងនៅក្នុងឧទាហរណ៍ហ្នឹងគឺ may I go to the bathroom okay may I go to the bathroom ចឹងកន្លែងហ្នឹងគឺអត់មានពាក្យ ask ទេអូខេ may I go to the bathroom មានន័យថាតើខ្ញុំអាចចេញទៅបន្ទប់ទឹកអញ្ចឹងនៅពេលដែលយើងប្រើប្រាស់សម្រាប់បញ្ជាក់សុំ permission យើងបកថាតើខ្ញុំអាចយើងធ្លាប់ឃើញយើងអាចប្រើប្រាស់ជាមួយនឹងពាក្យ can I go to the bathroom បានប៉ុន្តែពាក្យ may I it sound more polite than can I គឺពាក្យ may I វាមានលក្ខណៈសុភាពជាងពាក្យការប្រើប្រាស់ជាមួយនឹងពាក្យ can I may I go to the bathroom យើងតែងតែប្រើប្រាស់ជាមួយនឹងពាក្យហ្នឹងនៅពេលដែលសិស្សសុំគ្រូចេញទៅក្រៅ may I go out may I ask you some question for example okay or may I come in teacher teacher តើខ្ញុំអាចចូលបានទេខ្ញុំអាចសុំចូលបានទេនៅពេលដែលយើងមកយឺតអីចឹង okay